តិចនិចល្អបំផុតនៅក្នុងការរត់ទុនចាប់ដើមរស់ស៊ីនៅក្នុងការចាប់ដើមរស់ស៊ីមិនថានៅប្រទេសកម្ពុជាឬក៏នៅប្រទេសក្រៅទេបញ្ហាដែលមនុស្សគ្រប់គ្នាតែងប្រឈមគឺការខ្វះទុនរស់ស៊ីអ្នកខ្លះទៅក៏ទៅខ្ចីធនាគារដើម្បីចាប់ដើមអាជីវកម្មរបស់ខ្លួនដោយខ្លួនបានមានប្រាក់ខែឬក៏មានទ្រព្យមួយចំនួនដើម្បីប្រចាំធនាគារអ្នកខ្លះទៅអត់មានទ្រព្យប្រចាំក៏ទៅខ្ចីបងប្អូនគ្រួសារឪពុកម្ដាយដើម្បីចាប់ដើមរស់ស៊ីរីឯអ្នកខ្លះទៀតទៅក៏ទៅខ្ចីមិត្តភ័ក្ដិប្រហែលជាមិត្តភ័ក្ដិដែលធូរធារជាងអញ្ចឹងគាត់អាចខ្ចីលុយដើម្បីចាប់ដើមរស់ស៊ីតាមពិតទៅជម្រើសដែលពួកគាត់បានជ្រើសរើសខាងលើហ្នឹងមិនមែនជាជម្រើសដែលល្អនោះទេខ្ញុំថាមិនល្អដោយសារតែប្រសិនបើយើងខ្ចីលុយពីធនាគារយើងដាក់ផ្ទះប្រចាំនៅពេលដែលអាជីវកម្មខាតគឺយើងទុកមិនរួចទេប្រសិនបើយើងមិនអាចបង់ធនាគារសងធនាគារប្រាក់ដែលនៅសល់នោះធនាគារនឹងរឹបអូសយកផ្ទះអញ្ចឹងទេគឺវាប្រឈមនឹងហានិភ័យធំណាស់នៅពេលដែលយើងចាប់ផ្ដើមរកស៊ីដំបូងហើយយើងខ្ចីលុយពីធនាគារតាមពិតទៅអ្នកគួរខ្ចីនៅពេលដែលយើងត្រូវការពង្រីកអាជីវកម្មខ្ចីលុយធនាគារក្នុងរយៈពេលខ្លីដើម្បីបង្វិលសាច់ប្រាក់ទៅនោះជាការប្រសើរប្រសិនបើយើងខ្ចីពីមិត្តភ័ក្ដិពីបងប្អូនចង់ចង់នៅពេលដែលអាជីវកម្មបរាជ័យអ្នកនឹងបរាជ័យទាំងទំនាក់ទំនងជាមួយពួកគាត់ផងដែរដូចនេះវាមិនមែនជាជម្រើសល្អនោះទេអ្វីដែលអ្នកគួរចាប់ផ្ដើមគឺគួរតែចាប់ផ្ដើមអាជីវកម្មនោះឲ្យតូចមែនតើអាជីវកម្មអ្វីក៏ដោយយើងចង់បើកសន្តាគារអនាគតទៅចង់បើកសន្តាគារយើងអាចចាប់ផ្ដើមពីផ្ទះមួយល្វែងឬក៏អាចចាប់ផ្ដើមចេញជាបន្ទប់នេះហើយជាការចាប់ផ្ដើមដែលតូចមែនតើអញ្ចឹងទេអ្វីដែលពួកយើងត្រូវរៀនគឺត្រូវតែរៀនកាប់ប្រៃសិនអ្វីដែលយើងត្រូវធ្វើមិនមែនទៅខ្ចីលុយគេទេគឺត្រូវតែរៀនរកនៅមជ្ឈបាយផ្សេងៗនៅក្នុងការចាប់ផ្ដើមឲ្យតូចមែនតើអ្វីដែលយើងត្រូវរៀនបន្ទាប់គឺត្រូវតែរៀនលក់យើងចាប់ផ្ដើមដើមទុនតិចជាងក្រោម1000ឬក៏ក្រោម4-5000អ្វីដែលពួកយើងត្រូវធ្វើគឺត្រូវតែរៀនលក់ធ្វើយ៉ាងម៉េចឲ្យមានចំណូលចូលមកបន្ថែមបាទត្រូវតែមានចំណូលចូលមកបន្ថែមហើយអ្វីដែលពួកយើងត្រូវរៀនបន្ទាប់ហ្នឹងគឺត្រូវតែរៀនប្រឡូកប្រឡាក់ជាមួយនឹងភកដែលយើងនឹងត្រូវឆ្លងកាត់នៅក្នុងការរស់ស៊ីហ្នឹងអញ្ចឹងត្រូវតែប្រឡូកជាមួយនឹងការលំបាកត្រូវតែប្រឡូកជាមួយនឹងបញ្ហាជាច្រើននៅក្នុងអាជីវកម្មហ្នឹងធ្វើយ៉ាងម៉េចឲ្យយើងពូកែខាងលក់ឲ្យយើងពូកែទៅនាំឲ្យយើងពូកែមើលឃើញទីផ្សារទាំងអស់ហ្នឹងហើយវានឹងធ្វើឲ្យយើងមានលុយចូលមកដើម្បីឲ្យយើងចាប់ផ្ដើមអាជីវកម្មធំដែលយើងចង់ធ្វើអញ្ចឹងទេយើងត្រូវតែរៀនចាប់ផ្ដើមឲ្យតូចហើយរៀនលក់ហើយបន្ទាប់មកអ្វីដែលពួកយើងត្រូវធ្វើគឺរៀនរកគេចូលហ៊ុននៅពេលអាជីវកម្មដល់ពេលដែលត្រូវរីកដល់ពេលដែលត្រូវរីកធំជាងមុនយើងគឺត្រូវការទុនបន្ថែមនៅពេលនឹងហើយគឺជាពេលដែលយើងត្រូវតែរកអ្នកខាងក្រៅឲ្យចូលហ៊ុនអញ្ចឹងទេចាប់ផ្ដើមរស់ស៊ីដំបូងយើងអាចចាប់ផ្ដើមដោយ
Mark Zuckerberg គាត់ចាប់ដើមបានតែប្រមាណខែទេបានន័យថាគាត់កាប់ព្រៃឲ្យគេមើលឃើញថាគេហទំព័រ Facebook ដែលគាត់បង្កើតហ្នឹងគឺមានមនុស្សចូលច្រើនណាស់អញ្ចឹងគាត់អត់មានដើមទុនទេអញ្ចឹងគាត់លក់ចេញប្រហែលជាប្រមាណភាគរយទៅអញ្ចឹងគាត់បានហ៊ុនមកដើម្បីបង្កើតក្រុមហ៊ុន Facebook ចេញតែម្ដងដូច្នេះអ្វីដែលពួកយើងត្រូវធ្វើហ្នឹងគឺត្រូវតែរៀនរកគេចូលហ៊ុនអញ្ចឹងមានវិធីផ្សេងៗជាច្រើនដែលយើងអាចធ្វើបានប៉ុន្តែជាសង្ខេបទៅអ្វីដែលពួកយើងត្រូវធ្វើគឺត្រូវតែកាប់ព្រៃបង្ហាញឲ្យគេមើលឃើញថាមានឱកាសធំណាស់នៅក្នុងអាជីវកម្មដែលយើងបំរុងនឹងធ្វើនឹងតែពេលចឹងទៅគឺយើងអាចនឹងស្នើសុំគាត់អ្នកខាងក្រៅឲ្យដាក់ទុនចូលវិនិយោគជាមួយនឹងអាជីវកម្មរបស់អ្នកបានប្រសិនបើកាប់ព្រៃហើយមានឱកាសធំហើយប៉ុន្តែមិនដឹងថាទៅរកអ្នកវិនិយោគពីខាងណាទេអាចតាក់ទងមកខ្ញុំបានខ្ញុំនឹងជួយនៅក្នុងការសម្របសម្រួលដើម្បីឲ្យទាំងអស់គ្នាបានទុននៅក្នុងការចាប់ផ្ដើមរកស៊ីហើយនៅថ្ងៃស្អែកខ្ញុំបង្រៀនវគ្គខ្លីចាប់ផ្ដើមអាជីវកម្មជាមួយដើមទុនតិចអញ្ចឹងប្រសិនបើទាំងអស់គ្នាមានក្តីសង្ឃឹមនៅក្នុងការចាប់ផ្ដើមធ្វើអ្វីមួយហើយក៏មិនដឹងថាទៅរកទុនខាងណាទេអាចចូលរួមជាមួយខ្ញុំនៅថ្ងៃស្អែកបាទចាប់ដើមពីម៉ោង9រហូតដល់ម៉ោង3រសៀលខ្ញុំនឹងបង្ហាញគន្លឹះទាំងអស់តកតងជាមួយនឹងការចាប់ដើមជាមួយដើមទុនតិចបំផុតបាទសូមអរគុណ